បាទសួស្តីបងប្អូនគ្នាក្នុងវីដេអូនេះខ្ញុំបាទចង់បង្ហាញបងប្អូនគ្នាអំពីឆ្នាំងសានិងថ្មប្រភេទ 18V របស់ Makita អញ្ចឹងតើតើជាមួយនឹងឆ្នាំងសានេះគឺមានបង្ហាញមុខងារជាច្រើនបាទនៅលើហ្នឹងបងប្អូនគ្នាបាទកន្លែងខាងលើនេះគឺបញ្ជាក់ថាភ្លើងភ្លឺផ្លែតបាទពណ៌បៃតងភ្លើងភ្លឺផ្លែតគឺដូចបានភ្ជាប់ទៅជាមួយនឹងប្រភពអគ្គិសនីជាឧទាហរណ៍ណាខ្ញុំដកថ្មចេញបាទនេះបាទភ្លើងភ្លឺផ្លែតបាទនៅក្នុងចំណុចមួយនេះដូចបានភ្ជាប់ទៅជាមួយប្រភពអគ្គិសនីបាទហើយនៅពេលដែលយើងដាក់ថ្មចូលបាទមានលឺសលេងណាពេលដែលយើងដាក់ថ្មចូលពេលពេញក៏លឺសលេងដែរអញ្ចឹងចំណុចនេះគឺបានន័យថាថ្មហ្នឹងគឺនៅក្រោម 50% បាទនៅពេលដែលភ្លើង2ចេះគឺថ្មហ្នឹងបាទចិត្តពេញបាទហើយនៅពេលដែលភ្លើងពណ៌បៃតងចេះបាទភ្លើងជាប់ចេះគឺភ្លើងថ្មហ្នឹងពេញហើយបាទហើយបើសិនជាបាទភ្លើងពណ៌បៃតងនិងភ្លើងក្រហមលើលុបផ្លែតបាទថាថ្មហ្នឹងមានបញ្ហាបាទហើយបើសិនជាភ្លើងពណ៌លឿងវិញបងប្អូនគ្នាបាទភ្លើងពណ៌លឿងភ្លឺជាប់គឺបាទខប់ថ្មបាទខប់ថ្មនៅខាងក្នុងមានបញ្ហាបើសិនជាភ្លើងលឿងបាទលុបផ្លែតគឺបានន័យថាកង្ហារបស់ឆ្នាំងសាកនឹងមានបញ្ហាបងប្អូនគ្នាណាអញ្ចឹងនៅលើឆ្នាំងសាកនេះគឺបង្ហាញព័ត៌មានអស់ហើយអញ្ចឹងឲ្យបងប្អូនគ្នាដឹងពីស្ថានភាពថ្មបាទដែលបងប្អូនគ្នាយកមកសាកហ្នឹងគឺបាទបងប្អូនគ្នាដឹងព័ត៌មានទាំងអស់របស់ថ្មអញ្ចឹងតើតើជាមួយនឹងបាទថ្ម 18V នេះគឺបាទគឺបង្ហាញព័ត៌មានជាច្រើនបាទដែលបងប្អូនគ្នាបាទត្រូវដឹងបាទមុននឹងយកទៅប្រើប្រាស់ឬក៏បន្ទាប់ពីការប្រើប្រាស់ណាបាទអញ្ចឹងខ្ញុំប៉ុណ្ណឹងបាទសូមអរគុណ